បើផ្អែកទៅលើការទូទាយមនុស្សភាគច្រើនគិតថាជីវិតជានិស្សិតវិស្វកម្មប្រកាសជាលយណាស់ព្រោះរៀនបានខ្ពស់និងមើលទៅមានអនាគតភ្លឺស្វាងតែជាការពិតចំពោះវាសនាវាជាសមរភូមិជីវិតមួយដ៏ជូរចត់រាល់ថ្ងៃស្មារបស់គាត់ត្រូវរែកពុនដោយកាបូប2កាបូប1ដាក់សៀវភៅនិងកុំព្យូទ័រសម្រាប់រៀនហើយកាបូបមួយទៀតដាក់មួកសុរភាពនិងអាវកាឋានសម្រាប់ធ្វើការពេលវេលាដែលគ្មានថ្ងៃសម្រាប់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រជីវិតរបស់វាសនាវិលដូចកង់ឡានពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចគាត់គឺជាជំនួយការរបស់វិស្វករនៅការដ្ឋានគាត់ត្រូវដើរត្រួតពិនិត្យដែកជួយវាស់វែងនិងរងសម្ពាធពីមេជាងផងពីកម្ដៅថ្ងៃក្ដៅហួតហែងផងពេលខ្លះហត់នឿយរហូតចង់តែបោះបង់ចោលម៉ោង5កន្លះល្ងាចរហូតដល់ម៉ោង8កន្លះយប់គ្មានពេលសំបីតែងូតទឹកដូរខោអាវឲ្យស្អាតបាតវាសនាត្រូវជិះម៉ូតូកាត់ការកកស្ទះចរាចរណ៍យ៉ាងប្រញាប់ប្រញាល់ដើម្បីទៅទាន់ម៉ោងរៀននៅសាកលវិទ្យាល័យនៅក្នុងថ្នាក់រៀនពេលខ្លះខោអាវរបស់គាត់នៅប្រឡាក់កំតិចកំទីស៊ីម៉ងនៅឡើយមិត្តភ័ក្តិរួមថ្នាក់ខ្លះអង្គុយជជែកគ្នាលេងពីទូរស័ព្ទស៊េរីថ្មីឬគម្រោងដើរលេងចុងសប្តាហ៍ចំណែកឯវាសនាវិញភ្នែករបស់គាត់ឡើងរោក្រហមព្រោះតែងងុយដេកពេកសម័យកាលគណិតវិទ្យាជាន់ខ្ពស់និងរូបមន្តដ៏ស្មុគស្មាញបូករួមនឹងភាពនឿយហត់ពីការឋានផងធ្វើឲ្យក្បាលរបស់គាត់សឹងតែផ្ទុះ